សម្តេចហ៊ុនសែនប្រកាសមិនមានការដាក់ប្រទេសក្នុងគ្រាអាសន្នឬបិទភ្នែកនៅមួយឡើយថ្មីៗនេះមានព័ត៌មានជាច្រើនដែលពាក់ព័ន្ធនឹងការបិទប្រទេសនិងបំផុសបំផុលឲ្យមានការទិញតំណែងត្រៀមទុកជុំវិញបញ្ហានេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក៏បានបញ្ចេញសារបន្ទាន់មួយបដិសេធចំពោះព័ត៌មានបំភ្លៃនេះថាប្រកមិញ ខ្ញុំបាននិយាយដល់ការត្រៀមបំរុងទុកនៅលិខិតនានាដើម្បីនឹងសុំព្រះរាជក្រឹត្យដាក់ប្រទេសក្នុងគ្រាមានអាសន្នក្នុងពេលជាមួយគ្នាខ្ញុំក៏បានបញ្ជាក់ថាខ្ញុំមិនចង់ទៅដល់ចំណុចនោះទេព្រោះវាប៉ះពាល់ធំពេកដល់សេដ្ឋកិច្ចនិងជីវភាពប្រជាពលរដ្ឋដែលខ្ញុំស្នើសុំឲ្យមានការចូលរួមពីប្រជាជនដើម្បីប្រយុទ្ធប្រឆាំងជាមួយកូវីដ-19ជំនួសវិញគួរបញ្ជាក់ឲ្យដឹងផងដែរថាកម្ពុជាមិនមានការបិទប្រទេស ដោយដែលព័ត៌មានដែលផ្ដើមចេញពីជនឆ្លៀតឱកាសបានបង្កើតឡើងដើម្បីបំផុសបំផុលប្រជាជនកម្ពុជានោះឡើយក្នុងនោះសម្ដេចក៏បានបន្តទៀតថាក្នុងឋានៈខ្ញុំជាប្រមុខនៃរាជរដ្ឋាភិបាលខ្ញុំសូមបញ្ជាក់ជូនថានឹងមិនមានការស្នើសុំដាក់ប្រទេសក្នុងគ្រាមានអាសន្នទាំងមូលឬមួយផ្នែកណាមួយនោះឡើយហើយក៏នឹងមិនមានការចេញបទបញ្ជីឲ្យបិទរាជធានីភ្នំពេញដោយការឃោសនាភូតកុហករបស់ជនអាក្រក់នោះទេខ្ញុំសូមអំពាវនាវប្រជាពលរដ្
ប្រឆាំងជាមួយ COVID-19 តាមការណែនាំរបស់ក្រសួងសុខាភិបាលក្រុមហ៊ុនឱសថអាមេរិក Pfizer បានដាក់ពាក្យស្នើសុំឲ្យមានការប្រើប្រាស់ជាបន្តនូវវ៉ាក់សាំងប្រឆាំងជំងឺ COVID-19 របស់ខ្លួននៅក្នុងប្រទេសឥណ្ឌាទីប្រឹក្សាជាន់ខ្ពស់មួយរូបនៃរដ្ឋាភិបាលឥណ្ឌាបានឲ្យដឹងថាលោក VK ទីប្រឹក្សាជាន់ខ្ពស់មួយរូបនៃរដ្ឋាភិបាលឥណ្ឌាបានឲ្យដឹងថាក្រុមហ៊ុន Pfizer បានធ្វើទំនាក់ទំនងជាមួយអាជ្ញាធរឥណ្ឌាកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅជុំវិញបញ្ហានេះលោកក៏បានបន្ថែមឲ្យដឹងដែរថាយើងស្វាគមន៍ចំណាប់អារម្មណ៍របស់ក្រុមហ៊ុន Pfizer ដែលចង់បានអាជ្ញាប័ណ្ណប្រើប្រាស់បន្តនៅក្នុងប្រទេសរបស់យើងគួរបញ្ជាក់ឲ្យដឹងផងដែរថាបើគិតត្រឹមថ្ងៃអាទិត្យម្សិលមិញឥណ្ឌាមានករណីឆ្លងជំងឺ COVID-19 សរុបជាង9.6 លានករណីក្នុងនោះស្លាប់140,000នាក់និងជាសះស្បើយ9.1លាននាក់ចំពោះវ៉ាក់សាំងជំងឺ COVID-19 របស់ក្រុមហ៊ុន American Pfizer នេះត្រូវបានក្រុមអ្នកជំនាញអះអាងរួចហើយថាមានប្រសិទ្ធភាពលើស 90% ហើយមិនមានការព្រួយបារម្ភពីបញ្ហាសុខភាពឡើយបន្ថែមពីនេះចក្រភពអង់គ្លេសក៏បានក្លាយជាប្រទេសដំបូងគេនៅលោកខាងលិចដែលបានអនុញ្ញាតឲ្យប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន American មួយនេះនៅក្នុងករណីបន្ទាន់រួចទៅហើយដែរ